សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានវីដេអូចែករំលែកខ្លីមួយពីរបៀបចាក់ចម្រៀង YouTube background អូខេអញ្ចឹងយើងអាចចាក់ចម្រៀង YouTube បាននៅពេលដែលយើង lock screen ឬក៏ពេលដែលយើងចាក់ហើយយើងអាចទៅលេងនៅកម្មវិធីផ្សេងបានដោយចម្រៀង YouTube ហ្នឹងវានៅតែplay ធម្មតាអូខេអញ្ចឹងដើម្បីធ្វើវាបានយើងចូល App Store បន្ទាប់មកយើង search ពាក្យថា Tuber Pro អូខេអញ្ចឹង search វាមកអូខេចុច search អញ្ចឹងយើងឃើញហើយនេះវានៅលើគេនេះ Tuber Pro អូខេអញ្ចឹងដោយសារខ្ញុំdownload ហើយតែបើអ្នកទាំងអស់គ្នាមិនទាន់បាន download ទេចុច download មកអូខេអញ្ចឹងខ្ញុំចូលទៅបើកកម្មវិធីហ្នឹងអូខេនេះអញ្ចឹង open វាមកអញ្ចឹងវាបើកមកគឺវាទម្រង់មកវាគឺវាស្តៀងជាមួយ YouTube យើងអញ្ចឹងវាមានកន្លែង home មាន short មាន playlist ហើយក៏យើងអាច sign in account YouTube របស់យើងបានដែរអូខេអញ្ចឹងខ្ញុំសូមsearch ចម្រៀងមួយអូខេហើយខ្ញុំ play វាអូខេដើម្បីចាក់ចម្រៀង background បានលុះត្រាយើងបើកមុខងារកន្លែងនេះកន្លែង background នេះអូខេយើងចុចកន្លែងហ្នឹងឲ្យចេញសញ្ញាពណ៌ខៀវមកអាហ្នឹងយើងអាចចូល home ទៅយើងអាចនៅតែចាក់ចម្រៀងបានឬក៏យើង lock screen ទៅវានៅលេងចម្រៀងបានប៉ុន្តែបើយើងអត់បើកកន្លែងហ្នឹងទេគឺវាបិទទៅគឺបិទដូច YouTube ជាងធម្មតាដែរអូខេហើយមួយវិញទៀតវាក៏ support ជាមួយ Dynamic Island ដែរអូខេដូចនិទានគេបានតាក់តែងឲ្យរូបភាពពិតបានកើតឡើងហើយសាងដោយមនុស្សពីរនាក់គឺជាក្តីស្រឡាញ់ហើយយើងក៏អាចចុចដូរចម្រៀងវាបានដែរអូខេហើយកម្មវិធីនេះវាល្អមែនទែនវាស្តៀងជាមួយ YouTube Premium ដែរប៉ុន្តែ YouTube Premium គឺយើងលុះត្រាយើងទៅទិញគេអូខេយើងទៅទិញក្នុង YouTube ហ្នឹងតើយើងចំណាយលុយប៉ុន្តែនេះអត់បញ្ហាទេយើងមិនបាច់ចំណាយលុយទេប៉ុន្តែគ្រាន់តែវាពេលខ្លះវាអាចនឹងលោតបច្ចេកកម្មខ្លះអូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តហើយបើសិនជាពេញចិត្តនៅការចែករំលែកខ្លីមួយនេះអ្នកទាំងអស់គ្នាអាចជួយចុច like subscribe ខ្ញុំបានដើម្បីទទួលបានវីដេអូកលឹកថ្មីក្រោយទៀតអូខេអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយចូលមកឲ្យចិត្តមកស្ដាប់ផ្ទាល់តែម្ដងស្ដាប់សូរបេះដូងសាសា